រឿងអាបកាលីប009ចា អើយទីណាអើយមិនបានឆ្កេនាំយើងមកទីនេះណោះ បាទតែ មែនណា អើយងឹតឈើ ទីណាករណាចាំខ្ញុំនៅខាងក្រោមនេះហើយខ្ញុំជូនពំងាទៅលើមួយផ្លែណា គ្នាដឹងលើអត់ទៅ ហេមុខខំមួយខំ ឡើងទៅ ខំម៉េះវិញ ទៀតខ្មោចទឹមលងមិញផង ឡើងទៅទៅ ចូលទៅអើអង្គុយទៅចាំស្អែកចាំបងជូនអូនទៅពេទ្យណា ខ្ញុំមិនអីទេបងទៅសម្រាប់ចោះណា ប៉ុន្តែបងបារម្ភពីពំងា ថាខ្ញុំមិនអីគឺមិនអីហើយមិនចេះស្ដាប់គ្នាទេអី ហឹម សុំតបងជូ អឺអញ្ចឹងបងទៅសម្រាប់ហើយណាហឹមបាយ ណែគ្នាដូចជាមានអារម្មណ៍ព្រឺឆ្អឹងខ្នងមិនដឹងទេអើ មែនណាពំងាដូចជាចំណែកណា អើ ផ្ទះធំមិននៅទេបាយជាមនុស្សផ្ទះទូចតែមួយទៅ មែន វិញ ហើយពិតជាចម្លែកមែនណា មែនណាហើយពួកអញទៅពីនេះលូច្រើនណាស់ មិនអត់រូមិនមិនឃើញស្ងាត់អត់ មែនណា ស្ងាត់ចង់ងាប់ហើយ រឿងប៉ុណ្ណឹងសោះ អូយ អើយនេះទៀតហើយហ៎ អូយចុះពុន យ៉ាងម៉េចទៀតហើយនេះពងងា គិតយ៉ាងម៉េចទៅយើង ខ្លាចចង់ងាប់ហើយ ទម្ងន់ទៅជិះចាំព្រឺឆ្អឹងខ្នងដល់ហើយនេះ មែនណា អើយគ្នាដូចជាខ្លាចណាស់វ៉ៃតោះទៅមុនទៅទៅ ពងងាយ៉ាងម៉េចនឹងអូន ខ្ញុំមិនអីទេបងទៅសម្រាប់ចោះ អញ្ចឹងបងទៅសម្រាប់ហើយណា ចាចាអូយ ពីអ្នកទៅណាគ្រាន់ឲ្យចាំប៉ុណ្ណឹងក៏មិនបានដែរហើយគេទៅណាអញ្ចឹងនេះអូយតងាណា ណែនាងអាតនេះខាងណាដែរហេតុអីបានជាហោះមករកចំណីនៅភូមិនេះ វ៉ាវអាបខ្ទើយមកឡើងកញ្ចាគេហៅថាអាប79ទៅណាមកណាពាក់វ៉ែនតាធំធំមានផ្កាបោពណ៌លឿងសក់ពណ៌ស្វាយអូយសែនណា មីអាតតនសម័យតិចទៀតបែកមាត់ឡើយមិនតន់ជ្រូបលៃពីក្បាលផងហ៊ានមើងងាយអាបជើងចាស់ដូចជាយើងផងហ៎ តាំងខ្លួនឯងជាអាបជើងចាស់បថយដកកចេញ អូយ សក់ក្បាលកន្ទ្រីងកន្ទ្រើងគួរឲ្យខ្លាចខ្លាំងណាស់ចេះខ្មាស់គេទេអី អា អាប09ដូចយើងនេះណាទៅណាមកណាហោះឡើងប្រៃ អញខ្ជិលនិយាយជាមួយអាបក្បាលហឹងដូចនាងឯងណាមិនចេះកុហកចាស់ទុំសោះ បើមិនចង់និយាយទល់មកទេនិយាយតាមទូរស័ព្ទក៏បានមកអាក្រក់ហើយសម្ដែងអាក្រក់ទៀតដឹងលេខទូរស័ព្ទខ្ញុំប្រហែលអត់ប្រើសិតតលេខការ៉េណា អូយលេខការ៉េឲ្យសម្ហែយើងមិនចេះប្រើទេក្លីបយើងណាប្រើសុទ្ធតែអាយកូននាងដឹងទេពនាមយើងណាសិនឌី79ដឹងច្បាស់ហើយនៅនាងអាប09 ព្រះហើយសិនឌី79ហើយលេខសិនហើយ អូអូយអូយគេប្រើផលិតផលអីទៅណបានជាមុខសស្អាតម្ល៉េះចំណែកខ្ញុំវិញខំកែសម្ផស្សដែរតែវាទៅមិនរួចសោះអាផម្លេះទេអាបខ្ទើយដូចខ្ញុំ យប់ថ្ងៃមុនណា ញជូននឹងបានសម្រេចទៅហើយឯងដឹងទេសាច់ចាច់យីសុំឲ្យសខ្ចីប៉ុន្តែចង្រៃណាស់អើយខ្មោចស្រីនោះមករំខានអញរត់បាត់ជើងសពីត្មងអញស្លាប់បានមកឈឹង តែឥឡូវវាមិនទាន់ហួសពេលណាបងចនពួកបងឯងគិតតែរឿងផ្ដេសផ្ដាស់ហ្នឹងបិទមាត់តែឆាយអញ្ចឹងបានថ្ងៃមុនណាខ្មោចលងរត់បាសជើងឲ្យសព្រាតណែបងចននៅក្នុងចំណោមពួកម៉ាក់គេទាំងអស់នោះណាមានស្រីម្នាក់គួរឲ្យស្រឡាញ់ណាស់បងតែរៀមញែកម្នាក់បន្តិចតែខ្ញុំចូលចិត្តអញ្ចឹងណាបង អាឯងធ្វើអីបានក៏ធ្វើទៅ ណែឥឡូវសភាពការកាន់តែវាវល់ហើយណា ឥឡូវពួកយើងត្រូវធ្វើយ៉ាងម៉េចទៅនេះ ឥឡូវនេះពួកយើងត្រឡប់ទៅភ្នំពេញវិញទៅអី តើយើងអាចទៅចោលពុំងារបានដែរយើងត្រូវទៅរកវិធីដោះស្រាយដើម្បីជួយនាង ហើយអស់ពីខ្មោចឥឡូវអាបទៀតខ្ញុំខ្លាចវាស៊ីពោះវៀនខ្ញុំណាហើយខ្លាច ពួកបង ណា ឯងគិតតែរឿងផ្ដេសផ្ដាស់បិទមាត់ នោះពួកវាកំពុងតែនិយាយដើមយើងតែនោះ ហ៎អត់តោះទៅបដៅពួកអានោះម្ដងមើលណឥឡូវគេមកដល់ហើយបើនិយាយដើមគេឥឡូវគេមកដល់ហើយ ស្អីមកទៅអញកំពុងតែរកបងយូរអញតើ ណែពួកឯងទំនេរណាស់ទៅរាល់ថ្ងៃហ្នឹងបានជាពួកឯងអង្គុយនិយាយដើមគេអញឆ្ងល់ណាស់នេះ មួយថ្ងៃឃើញតែកុំក្បាលគ្នានិយាយដើមគ្នាហើយពួកឯង ពួកឯងទាំងអស់គ្នាមិនដឹងថាអញនេះគឺជានរណាគេទេ អញមិនស្គាល់ទេ ឯងស្គាល់ អញស្គាល់ទេ ឯងកូនអ្នកណាគេ អ្នកណាមិនស្គាល់អញអញជាកូននៃឃុំនៅក្នុងភូមិនឹងវិញ ហើយ វាយវាទៅ វាយវាមក អញចង់ងាប់ឯង កូនចង់កូនចង់ ចង់ងាប់ឯងវាយវាទៅខាត់មកឯងមួយចឹងតោះមកហាត់មកចាយធ្វើបានទេ កូនចង់ តោះតាញ់ហ៎ឯងចិត្តមកករឿងទៀតណានេះ គុំមកចឹងឯងគុំចឹង ឯងយូរហើយលែងទៅលែងចឹងរត់ឬគេ បាច់ជួគ្នាតើ បាទពីបាយខ្ញុំត្រូវមកណា ឯងចាំទុកណាគុំមានថ្ងៃក្រោយទៀតទេ បាទយើងចាំទទួលឯងមកចុះ អត់តើពួកយើង ថ្ងៃណាក៏បានដែរអូឈឺមាត់ ចុះ សងសងហើយម៉ែ ឯង អូយមិនបាច់ចន់អញមកខាងទៀត អូ កូនឯងក៏ចឹងដែរមួយថ្ងៃគិតតែសំរឿងហើយហត់ណាស់ហើយធុញណាស់ហើយដើរទីលុយគេមួយថ្ងៃមិនបានសោះបើកូនចន់មកប្រកាសទីបានមួយខាង ម៉ែនេះរអ៊ូរហត់បាត់បងចន់បានលុយចាយចំណែកខ្ញុំវិញទីមិនដែលបានចាយទេ អ្នកណាគេអង្គុយលើដើមស្វាយស្លៀកពាក់សស្ទង់ អ្នកណានឹងម៉ែមិនដឹងអ្នកណាគេទេ ពាក់អាវសហុយ អ្នកណាចេះណោះមកអង្គុយនេះ អូយ ម៉ែទៅណាហើយជួយផងខ្មោចខ្មោចជួយផងជួយផងខ្លាចហើយខ្លាចខ្មោច ហ៎ឲ្យជួយមកធ្វើទៀតហើយ ខ្លាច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 ខ្មោច ខ្មោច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 ទៅខ្មោចទៅខ្មោចទៅខ្មោចខ្មោចខ្មោចបែកមកខ្ញុំខ្លាច ហើយជាក្បាលមកហើយ ខ្ញុំខ្លាច ហេ ខ្មោច ខ្ញុំខ្លាច ខ្មោចខ្មោចបែកមក កម្មពី ជួយផង ហេតុអីក៏ធ្លាក់មកលើគ្រួសារខ្ញុំ ខ្លាចខ្លាចទៅជួយខ្លាចអើយលោកអើយខ្លាចណាស់ ខ្មោចខ្មោច ខ្លាចណាស់ខ្លាច យមិនលងជើទេម៉ាខ្មោចមិនលងខ្មោច ហេអបសុកមែនតែន ណែបងចនកំពុងគិតអីហ្នឹង អើយពួកអានេះមកសាំងស្កាត់ដូចខ្មោចអញ្ចឹងត្មងវ៉ៃអរនេះមកផឹកមកកំប៉ុងម្នាក់ណាផឹកណាអាឆាយអាផអញឆ្ងល់ណាហាក់នេះឥឡូវមានខ្មោចស្រីមកពីណាទៀតហើយវ៉ៃហ៎ បងចនឯងអត់ដឹងទេតលយ៉ាងដែលបងចនឯងរំលោភឲ្យនាងខណ្ឌតាស្លាប់នោះគឺជាចៅរបស់យេស៊ុំណា ថាម៉េចចៅយេស៊ុំ មែនទេបង ហ៎ចៅយេស៊ុំ ណែផអញមិនចូលចិត្តអាណាលេងផ្ទះក្បាលអញទេវើយណែអាឆាយសុកមករករឿងអញអាណាផ្ទះក្បាលឯងអូយអញណាមិនផ្ទះក្បាលឯងទេវើយហេតុអីមកផ្ទះក្បាលអញអញឈឺណាវើយកុំឆ្លោះគ្នាអញជាអ្នកផ្ទះរឿងអាបកាលីប00 ចូលមកបងចាន Come on please អីក៏ងាយម្ល៉េះបើដឹងថាងាយអញ្ចឹងបងមកតាំងពីយូរហើយអូយពំងាអូនទ្រាំលេងបានហើយលោកអើយលោកតូចច្រឡឹងសស្គូ ចាំមិនដែរបងចានចូលចិត្តទេបងចូលចិត្តបងចូលចិត្តណាអូយស្អាតអីក៏ស្អាតម្លេះលោកហើយលោកអើយសឡូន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 សស្គប់ត្មងហើយនៅស្គីមមើលបងសុំថាបងអូនមួយនៅពេលណាកុំភ័យណា មិនអាចស្អាតយ៉ាងម៉េចទេបើខ្ញុំប្រើសំតលេថ្លៃថ្លៃសឹងអីហើយ ណាមកលងសាហ្មង អាឡូងេបាញ់ចឹងបងចាំមិនដែរនេះចឹង អត់ទេអត់ទេក្បាលដាច់ពីខ្លួនចឹងឯងចូលចិត្តទេ អត់ចូលចិត្តទេអត់ទេអត់ទេខ្មោចខ្មោចជួយបងខ្មោចខ្មោចចូលចិត្តតិចទេខ្មោចខ្មោចសិចស៊ីខ្មោចសិចស៊ី ម៉ែមករំលឹកម្ដងទៀតម៉ែឆាប់ សិនលោកខ្មោចសិចស៊ីអើយចាញ់ផងចាញ់ផងពួកឯងចាំបាញ់ផង អាចារ្យប្រងរតនានេះ បងចនមកហៅបងចនឯង អញលឺតែអញមិនចង់និយាយទេ បើជានាងមានទៅមិនតាន់ហើយតែនាងចង់និយាយជាមួយបងចនឯង ណែនាងបងចនណាមិនចង់និយាយជាមួយនាងទេតែអញចង់និយាយជាមួយវាអញមិនចង់និយាយទេអញអត់ចង់បងឯងមិនចង់និយាយមែនណាបើអញ្ចឹងនាងទៅនៅទៅបើបាយមិននិយាយទេហើយបើនេះមិនទៅទៀតខ្ញុំទៅក៏បានដែរអាឆាយចាំការទៀតខ្មោចអានេះខ្មោចទៅអាឆាយអាផចាំអញផងពួកឯងហ៊ានចង់អញឯងជួយចាំមើល កុំសិនអាឆាយអញចង់ឲ្យឯង ំលោភអញម្ដង អត់ទេអត់ទេអត់ទេ ក្រែងឯងពូកែរំលោភណាស់មិនចឹង អត់ទេធ្វើអីយើងចង់ធ្វើអីឡើងទៅទៅមិននៅទីនេះទេជួយយើងផងឡើងឡើងអាយខ្លាច ចុះពេលដែលអញអង្កឯងឯងបានស្ដាប់ទេអាចនអាចន លឿនអាឆាយលឿនលឿនមកមកលឿនលឿនទៅលឿនឡើងទៅនេះលឿនអើយមកលើយលឿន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  កុំទាញជើងអញប្រយ័ត្នធ្លាក់ងាប់អបល់យើង មកនេះនេះកុំសម្រាប់ខ្ញុំអីកុំសម្រាប់ខ្ញុំអីខ្ញុំសុំមក ត្រូវតែសម្លាប់ពីព្រោះពួកឯងជាដៃជើងរបស់អាចន អត់ទេអត់ទេខ្ញុំមិនមែនដៃជើងទេ ថ្ងៃមុននោះយើងឃើញឯងនិងអាចនចាប់រំលោភយើង ទេខ្ញុំចាំផ្លូវ ហេតុអីក៏ពួកឯងមិនរំលោភ ខ្ញុំមិនចេះរំលោភទេខ្ញុំមិនចូលចិត្តមនុស្សស្រី យើងមិនជឿយើងត្រូវតែសម្លាប់ហេតុអីក៏ពួកឯងមិនចូលចិត្តមនុស្សស្រី អូមនុស្សស្រីគួរឆ្អើមបាពួកម៉ា ឯងជាស្អី យើងជា អូ my បងចនបងចនងើបឡើងយើងលេងជាមួយគ្នាណាបងចនណា មកជាខ្ញុំរងកម្មយ៉ាងនេះ ម៉ា គ្រួសារខ្ញុំទៅ ហៅបងចនបន្តិច កូនខ្ញុំអាចចន បងចនងើបឡើង ចំណែកប្រពន្ធខ្ញុំហើយនឹងកូនស្រីម្នាក់ទៀតទៅឈួត ថ្ងៃច្រើនបងចនអត់ងើបទេ លោកមិនខំខ្ញុំបានឃើញផ្ទាល់នឹងភ្នែកនាងពុំងារចៅស្រីយាយសុំពិតជាអាប ចន តាមសម្រាប់ខ្ញុំនឹងអាផោះ ងើប មែនហើយលោកមិនឃុំ បងចន ស្រុកភូមិយើងឥឡូវហ្នឹងមានទាំងអាបខ្ទើយមានទាំងខ្មោចស្រីសាហាវណាស់មែនហើយលោកមិនឃុំបើយើងមិនកំចាត់ពួកអាបនិងខ្មោចស្រីទាំងនោះទេស្រុកភូមិយើងមិនបានសុខឡើយមែនហើយលោកមិនឃុំមែនហើយ បងចនបងចនងើបឡើង កំដាស់វាវាដេកហើយ អត់ទេបងចនងើបឡើងបងចន ខ្ញុំទៅចាត់ការទៅតែបាន អត់តពួកយើងរកចូលទេរកចូលដល់ចូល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 ទៅបើចូលចូលមក នាងពុំងារនាងពុំងារអូយច្រំឆែបអូយនាងពុំងារនាងពុំងារនាងពុំងារអើយនាងពុំងារនាងពុំងារបើទ្វារ អូសម្រាប់ពីចាំតែកំនេះបាត់ទៅអានអត់ចំណែកយើងទេហ្នឹងហើយ លោកមានណាខាងលើលោកមិនឃុំ ជួយឲ្យឆាប់ចប់គ្នាមកណា ចប់គ្នាមក ណានាងអា នាងពុំងារបើទ្វារនាងពុំងាររឿងធំហើយអើយនាងពុំងារគឺអ្នកស្រុកដឹងថានាងគឺជាអាផហើយឃើញទេមកសុខភាព ណែណា ខ្ញុំជឿឲ្យថានេះគឺជាអាតែសម្រាប់កូនខ្ញុំ វាជាអា លោកមិនឃុំសូមមេត្តាទៅ លោកមិនឃុំខ្ញុំសុំវត្តដល់លេងនេះទៅខ្ញុំសុំវត្ត មួយមិញកពូទេជុំនេះសូមតែដឹងទេ អាចអាបចឹងមែនហើយ ឬក៏ជាមនុស្ស សម្រាប់នាងចោលតែម្ដងទៅ អូយឈាមអូយ ចប់ទេមក ជុំឈាមចាញ់ទៅអាឆា បើតែឈាម ឡើងចាប់នេះមក បាទលោកមិនឃុំណាបង លោកមិនឃុំកុំធ្វើចឹងអី លោកមិនឃុំ លោក ចាប់មកឆៃអូយ ខ្ញុំមិនចាក់ទេ ចាប់នេះទៅមិនទេមិនពិតទេចាប់នេះមិនមែនអាបទេ អត់សុទ្ធតែឈាមតែម្ដងណា នេះមិនមែនអាបទេជួយខ្ញុំទៅជួយខ្ញុំទៅលោកមិនឃុំនេះមិនមែនអាប តែថ្ងៃដល់ លេងនេះទៅលោកមិនឃុំ ខ្ញុំសុំបងពុំងារលោកមិនឃុំ នេះមិនមែនអាបទេ ខ្ញុំសុំបងលេងនេះទៅលេងនេះទៅលោកមិនឃុំខ្ញុំសុំបងលោកមិនឃុំលេងនេះទៅសុំបងពុំងារពុំងារ អូនពងាមិនជាអាប់ទេជួយពងាមិនមែនជាអាប់លោកមេឃុំដោះលែងនាងទៅដោះលែងនាងទៅលោកមេឃុំលោកមេឃុំអូនពងាលោកមេឃុំចាប់នាងទៅពងាចាប់នាងទៅពងាលោកទៅស្ដាប់ខ្ញុំទៅនាងមិនមែនជាអាប់ទេលោកមេឃុំ រឿងអាប់កាលីប009។